សួស្តីបងប្អូនចាសួស្តីសំណាប់ចិត្តសួស្តីសួស្តីណាប់ចិត្តណាសួស្តីទំហាត់ចប់មិញបងប្អូនអើយចាជម្រាបសួរបងប្អូនអរគ្នាទំហាត់ប្រានចំមិញនេះមិនតន់ស្ងួតញើផងបងប្អូននេះសិនញើសិនញើហេឡូរៀងតិចជម្រាបសួរអូនចាជម្រាបសួរបងជម្រាបសួរថ្ងៃនេះឡាយហាត់ប្រានហាត់ប្រានឡាយហាត់ប្រានហើយឡាយសួស្តីសួស្តីណប់ចិត្តសួស្តីអត់បានទំ្លំចាមទេបងប្អូនអើយចាឥឡូវរៀងស្អាតណាស់អូណប់ចិត្តនេះតាំងពត់ត្រូវពាក់អឺពាក់ហាត់នឹងត្រូវពាក់អាវចាតែដល់ពេលយើងឡាយទៅដាក់អាវយើងវែងតិចទៅដើម្បីកុំឲ្យយកឃើញសាច់ដើម្បីកុំឲ្យឃើញសាច់ចឹងណាបងអូនសួស្តីអ្នកទាំងអស់គ្នាអូម៉ានថ្ងៃនេះវាយសីដល់ឈុតដែរបងមើលវីដេអូអូនទាំងពីរទាំងយប់ទាំងថ្ងៃចាអរគុណច្រើនបងអរគុណអរគុណច្រើនបងសម្រាប់ការស្រឡាញ់ណាបងប្អូនអរគ្នាតើអ្នកណាគេខ្លះចាំមករៀងស្អាតណាបងប្អូនអរគ្នាចាអ្នកណាគេដែលគាត់បងប្អូនណាដែលគាត់អត់មានពេលហាត់ប្រានបងប្អូនចាអត់មានពេលហាត់ប្រានអញ្ចឹងបងប្អូនចាអាចមកបានគីឡូចៃអូ55ដែរហ្នឹងអូន55អីដែរគាត់ថាសាច់ចឹងហៀមហឹបចាឥឡូវបងប្អូនណាដែលគាត់អត់មានពេលហាត់ប្រានបងប្អូនចាឥឡូវណែនាំហ្មងទៅណាចាបងប្អូនណាដែលគាត់ស្រឡាញ់រាងស្អាតចង់ស្រក់គីឡូអត់មានពេលហាត់ប្រាននេះបងប្អូននេះចាញ៉ាំជាមួយ XS សម្រាប់រៀងផុនយើង
ចា XS សម្រាប់រៀងណាបងប្អូនចា XS សម្រាប់រៀងគឺ4ថ្ងៃស្រោ3គីឡូណាសម្រាប់អ្នកដែលគាត់មានពេលហាត់ប្រាណប៉ុន្តែបើអ្នកហាត់ប្រាណក៏ដោយបើសិនជាគាត់ញ៉ាំ XS ទៀតគាត់ស្រោគីឡូល្អពីព្រោះអីគេការហាត់ប្រាណគឺអាចធ្វើឲ្យយើងស្រោគីឡូបានទេគ្រាន់តែថាជួយយើងសុខភាពល្អនិងសាច់ឆាប់ណែនតែប៉ុណ្្នឹងប៉ុន្តែបើថាឲ្យយើងស្រោគីឡូគឺអត់ទេពីព្រោះអីគេការដែលខ្ញុំធាត់ខ្លាំង60គីឡូជាងហ្នឹងក៏ខ្ញុំហាត់ប្រាណរាល់ថ្ងៃដែរឬមួយក៏មួយអាទិត្យអីខ្ញុំហាត់5ថ្ងៃដែរអញ្ចឹងខ្ញុំខានតែ2ថ្ងៃទេប៉ុន្តែគីឡូខ្ញុំនៅតែឡើងអញ្ចឹងណាចាអញ្ចឹងខ្ញុំសូមបញ្ជាក់ផងដែរថាសម្រាប់អ្នកដែលគាត់ហាត់ប្រាណគឺគេហាត់ឲ្យសុខភាពល្អនិងរាងគេស្អាតអីចឹងទៅប៉ុន្តែបើងថាឲ្យស្រក់គីឡូអត់ទេបងប្អូនអ្នកគ្នាចាពីព្រោះអីគេកាលណាតែយើងហាត់ប្រាណយើងអត់របបអាហារអត់តមចំណីអាហារគឺធាត់ដូចគ្នាប៉ុន្តែខ្ញុំសូមណែនាំជាមួយនឹង XS សម្រាប់រាងគឺខ្ញុំអ្នកប្រាប់តោះXS សម្រាប់រៀងគឺចាយរណាប្រើផ្ទាល់តែម្ដងអញ្ចឹងសម្រាប់ XS សម្រាប់រៀងអ្នកគាត់ចង់បានគាត់អាចតកតងទិញពីតំណាងចាយចាយបាន4ថ្ងៃស្រក់3គីឡូអ្វីដែលសំខាន់គឺយើងធានាជូនចាអត់ស្រក់សងលុយបងប្អូនវិញតែម្ដងចាអត់ស្រក់សងលុយវិញណាបងប្អូនចាអញ្ចឹងអាហ្នឹងចំណុចពិសេសតែម្ដងហើយអ្វីដែលសំខាន់គឺអ្នកលក់មួយនេះគឺប្រើផ្ទាល់អ្នកលក់នេះគឺប្រើផ្ទាល់បងប្អូនអ្នកគ្នាណាចាគឺប្រើផ្ទាល់តែម្ដងចានឹងប្រើផ្ទាល់ហើយសូមបញ្ជាក់ផងដែរថាប្រហែលជាខែក្រោយលែងញ៉ាំ XS ហើយបើជាឡើងតិចដោយសារយើងត្រៀមយក baby អញ្ចឹងសូមបញ្ជាក់ផងដែរថាអ្នកដែលគាត់ចង់បានជាមួយនឹងចា XS សម្រាប់រៀងចា4ថ្ងៃស្រក់3គីឡូគាត់អាចតាក់ទងទិញបានណាបងប្អូនណាចានេះអញ្ចឹងមួយទៀតអ្នកដែលគាត់ចង់បានជាមួយនឹងផលិតផលជាច្រើនទៀតបងប្អូនចាអាចយកបានណាបងប្អូនចាចាំតិចបងប្អូនចាំតិចអាយ៉ាស្ដាប់អត់បានសិននេះចាំតិចអូនដល់ប៉ុមចាដណ្ណាចាត្រីដណ្ណាសុំ iPhone មួយមកចាត្រីដណ្ណាសុំ iPhone X មួយមក iPhone X អត់ស្គាល់ទេអូនឯងចង់បាន iPhone មែនអូនឯងចង់បានផលិតផលអូនឯងចង់បានទិញអាវ៉ាវ៉ាន់ដែលអូនចង់បានមែនបានអូនលក់ផលិតផលញ៉ែអូនយើងប៉ុណ្ណាក៏យើងអាចលក់បានដែរប៉ុណ្ណាក៏អាចលក់បានដែរអូនសំឡាញ់ចាបាចាំហត់សុំគេលុយខ្លួនយើងនឹងចាយស្រួលអូមានយន់មកតន់យកមកតោះមកទេតែតោះពួកនឹងយន់នេះមកចាអូជភាពបងប្អូនបងមិនណាវាដីតែដីអត់ដីទេតោះចង់ឲ្យចែលេងទូរស័ព្ទដូចគេចង់ឲ្យចាយលេងទូរស័ព្ទដូចគេអត់យល់លេងទូរស័ព្ទមកជើអូនលេងទូរស័ព្ទមកជើតាំឥឡូវនេះបងប្អូនអរគ្នាអ្នកដែលគាត់ចង់បានជាមួយនឹងរៀងស្អាតឬមួយក៏ចង់បានជាមួយផលិតផលយើងបងប្អូនអរគ្នាណាចាឆាតចូលផេកទាំងអស់គ្នាជាពិសេសអ្នកដែលគាត់ចង់បានជាមួយនឹងរៀងស្អាតតែម្ដងបងប្អូនប៉ុន្មានថ្ងៃនេះអត់សូវបានប្រម៉ូតផលិតផលសម្រាប់រៀង XS ទេដោយសារលេដោយសារសាប៊ូយើងចូលស្តុក
ចាដោយសារសាប៊ូយើងចុកចូលស្តុកប៉ុន្តែ XS សម្រក់រៀងយើងក៏ដាច់ស្តុកដែរចូលមកដល់ភ្លាមអស់ភ្លាមអស់ភ្លាមតែម្ដងពីព្រួយគេ XS សម្រក់រៀងគឺញ៉ាំស្រក់ញ៉ាំស្រក់មកបងប្អូនចាគ្រីដណាអូនកំពុងធ្វើអីហ្នឹងចាបងខ្ញុំកំពុងតឡាយលក់ផលិតផលបងចាតោះឥឡូវនេះបងប្អូនអ្នកគ្នាអ្នកដែលគាត់ចង់ចូលរ៉ូស៊ីអូថ្ងៃមិញមានខ្ញុំឡាយមានដំណាក់មានតំណាងចៃចៃម្នាក់តែគាត់ជាអតីតតំណាងចៃចៃឯងគាត់ថាគាត់ធ្លាប់លក់ផលិតផលខ្ញុំដល់ទៅពេលហើយគេជពាក់គាត់ច្រើនពេកគាត់ឈប់លក់អញ្ចឹងសុំផ្ញើសារទៅគាត់អស់ដើមគាត់អស់ដើមគាត់ឈប់លក់អញ្ចឹងសុំផ្ញើទៅកាន់អូនវិញថាអញ្ចេះយើងអស់ដើមក៏ដោយក៏យើងត្រូវតែលក្ខណៈថាចាប់ដើមសារឡើងវិញដែរអញ្ចឹងយើងកុំថាអោះឲ្យថាយើងអស់ដើមអស់ចុងដល់ពេលហើយយើងឈប់លក់បោះបង់ចោលអញ្ចឹងអ្វីដែលជាឆ្នាំបាយផងយើងយកបោះបង់ចោលឆ្នាំបាយផងយើងក៏វាអត់ល្អដែរអញ្ចឹងការចាប់ដើមគឺมันសំខាន់ថាចាប់ដើមប្រមាណដងហើយក្នុងឆាកជីវិតមនុស្សម្នាក់ម្នាក់អោះអញ្ចឹងអ្វីដែលជាការចាប់ដើមគឺយើងខិតខំតស៊ូទៅចាយើងរកស៊ីអីក៏ដោយក៏ត្រូវការប្រើដើមទុនដែរអូនឯងទៅលក់អីអូនឯងទៅធ្វើអីក៏ត្រូវការប្រើដើមទុនដែរអូនឯងទៅធ្វើការឲ្យគេក៏ត្រូវការប្រើដើមទុនដែរសួរថាហេតុអីបានថាទៅធ្វើការឲ្យគេត្រូវការប្រើដើមទុនអូខេសំលៀកបំពាក់សាំងម៉ូតូសាំងអីអញ្ចឹងទៅឃើញទេចាហើយមួយវិញទៀតគឺយើងត្រូវយើងទៅធ្វើការគេមិនមែនយើងត្រូវ clean ខ្លួនយើងមិនត្រូវ clean ខ្លួនយើងឲ្យល្អឲ្យក្អូបអីអញ្ចឹងទៅមិនមែនយើងធ្វើការឲ្យគេតឹងសម្ីសមូនណាអូនត្រូវឯងគេមិនយកទេអញ្ចឹងចាតោះឥឡូវនេះអ្នកដែលគាត់ចង់បានចាជាមួយនឹងអាជីវកម្មមួយច្បាស់លាស់ពិតប្រាកដអញ្ចឹងបងប្អូនអាចដាក់ទុនរស់ស៊ីបានតាមរយៈតំណែងចៃចៃ$150ចានេះលេចូលច្បាស់ផងយើងណាអូនណាចាលេចូលច្បាស់ផងយើងចានេះគឺយើងស្វាគមន៍តែម្ដងពីព្រួយគេក្នុងការចាប់ដើមចាសម្រាប់អ្នកដែលគាត់អត់សូវមានដើមទុនរស់ស៊ីឬមួយក៏គាត់រស់ស៊ីខាតពីមុនមកអីអញ្ចឹងទៅចាអញ្ចឹងគាត់អាចសហការសារឡើងវិញក៏ដូចជាចាប់ដើមសាជាថ្មីម្ដងទៀតជាមួយយើងពីព្រួយគេអ្នកខ្លះមានអវ័នក្នុងដៃខ្លួនឯងមានអវ័នក្នុងដៃអត់ខំប្រឹងលក់ទេទៅទិញអវ័នគេយកមកលក់ចាទៅទិញអវ័នគេយកមកលក់ទាំងដែលអវ័នខ្លួនឯងក្នុងពេញស្តុកខ្ញុំសួរថាបើសិនជាយើងយកពេលវេលាផុនយើងទៅប្រម៉ូតផលិតផលផុនយើងយើងបានលុយច្រើនណាចាយើងលក់ដាច់មែនតើប៉ុន្តែអ្នកខ្លះអត់ទេអីវ៉ាន់នៅក្នុងស្តុកមានឧទាហរណ៍ថាដូចលេអញ្ចឹងអ្នកខ្លះមានលក់លេហើយប៉ុន្តែទៅទិញលេគេមកថែមមកលក់ថែមទៀតអញ្ចឹងយើងធ្វើឲ្យវៃក៏ដោយយើងធ្វើអត់ច្បាស់លាស់គឺយើងអត់អាចទៅមុខបានទេអញ្ចឹងធ្វើ1 1 2 2អញ្ចឹងគឺយើងទៅមុខបានបើសិនជាយើងឧទាហរណ៍ថាគ្រាន់តែយើងលក់លេអញ្ចឹងលេគ្រាន់តែលេឲ្យសគឺលេគ្រប់ម៉ាកគ្រប់ brand ទាំងអស់យើងចេះតែលក់តែអញ្ចឹងអតិថិជនក៏វិលក្បងតាមយើងដែរអញ្ចឹងអតិថិជនផ្ទាល់បងប្អូនអ្នកគ្នាក៏ដឹងថាជឿយើងដែរអញ្ចឹងបើសិនជាសួរថាចេះបើអតិថិជនសួរមកយើងវិញគឺយើងកៀងហ្មងគឺយើងកៀងហ្មងហើយបើសិនជាកៀងគេសួរថាចេះអោះបងឯងលក់អណាបងឯងលៀបអណ្ណឹងចុះផ្សេងផ្សេងទៀតយើងកុំឆ្លើយថាដាក់ឲ្យតែមានមែនទេយើងមិនមែនមានលុយច្រើនតម្កល់ទុកខាតទេអញ្ចឹងយើងធ្វើឲ្យកណ្ដាលច្បាស់លាស់អ្វីដែលខ្ញុំនិយាយទាំងអស់នេះគឺខ្ញុំផ្ញើសារទៅកាន់តំណាងចៃចាយមួយចំនួនដែលគាត់កំពុងតែមានចិត្តរេរីអីអញ្ចឹងណាឬមួយក៏គាត់គិតថាគាត់សម័យគាត់គិតថាអញ្ចេះល្អបងប្អូនអ្នកគ្នាត្រូវដឹងថាអីវ៉ាន់មានដេឡេអ្នកណាគេថាមិនធ្លាប់ខាតបងខ្ញុំខាតបងច្រើនលានដុល្លារណាទៅលើអីវ៉ាន់ខ្ញុំដែលហោះដេឡេជំនាន់កូវីដបងប្អូនឃើញហើយយើងក៏កាំងទាំងអស់ជំនាន់កូវីដអីវ៉ាន់ចូលមកម្ដងសិតតែរាប់សិបម៉ឺនរាប់សែនដុល្លារបងមកយកមកដល់កកកាំងទាំងអស់កូវីដចេញពីកូវីដទៅសួរថាយើងលក់ចេញបានទេលក់ចេញអត់បានទេដុតចោលសឹងរាប់លានដុល្លារណាបងប្អូនមិនសឹងរាប់លានដុល្លារតែម្ដងចាអញ្ចឹងអ្នកណាសួរថារស់ស៊ីអីគេដែលថាមិនខាតព្រោះអីគេផលិតផលមានដេឡេផលិតផលគេដេឡេអញ្ចឹងយើងត្រូវតែប្រមូលបើខ្ញុំផលិតផលដេឡេគេដេឡេគឺខ្ញុំអត់លក់ហ្មងចាខ្ញុំនិយាយត្រង់ហ្មងចាអញ្ចឹងដូចនេះដូចសាប៊ូអញ្ចឹងសាប៊ូចាដល់ពេលកូវីដសាប៊ូ
ជាប់ដែរប៉ុន្តែដល់ពេលហើយ delay សាប៊ូខ្ពស់ដល់ពេល delay សាប៊ូខ្ពស់ចេញពី Covid មកយើងនៅលក់បានសាប៊ូអញ្ចឹងដល់ទៅពេលយើងលក់បានដល់ពេលអស់ stock សាប៊ូអញ្ចឹងយើងចូលមកចូលមកទៀតឃើញទេអញ្ចឹងអវ៉ាន់ផ្សេងផ្សេងដែលលក្ខណៈថាគេ delay ឬមួយក៏អីឬមួយក៏អីគឺខ្ញុំអត់លក់ទេចាអញ្ចឹងមកខ្ញុំចង់និយាយថាចេះរកស៊ីអីក៏ដោយកុំឲ្យតែខាតហើយខាតនៅក្នុងការរកស៊ីគឺជាបទពិសោធន៍មួយយ៉ាងល្អបំផុតសម្រាប់យើងជាអ្នករកស៊ីអញ្ចឹងបើសិនជាខាតនៅក្នុងការលេងលបែងខាតនៅក្នុងការដើរសាក់ថ្មជីវិតដែលអត់ប្រយោជន៍ចាអញ្ចឹងគឺយើងអានេះគេហៅថាខាតបងតែម្ដងដែលយើងអត់មានបានអីមកសោះអញ្ចឹងណាប៉ុន្តែពិសោធន៍យើងខាតបងនៅក្នុងការរកស៊ីគឺជាបទពិសោធន៍មួយដ៏ល្អបំផុតតែម្ដងសម្រាប់មនុស្សទូទៅដែលគាត់ចង់បានអញ្ចឹងសម្រាប់ខ្ញុំផងដែរគឺខ្ញុំចង់បញ្ជាក់ប្រាប់ថាមានតែខ្លួនយើងទេដែលអាចជួយខ្លួនយើងដែលអាចជួយស្រោចស្រង់ខ្លួនយើងបានអញ្ចឹងអ្នកណាគេដែលគាត់កំពុងតែគិតថាអូគាត់លក់អត់ទាន់សូវបានឬមួយក៏អីឬមួយក៏អីគាត់សម្លឹងទៅមើលថាខ្លួនគាត់ថាឥឡូវនេះគាត់កំពុងតែធ្វើអីគេជួនកាលអ្នកខ្លះកំពុងតែមានមុខរបរដ៏ល្អនៅក្នុងដៃប៉ុន្តែគាត់អត់ខំប្រឹងព្យាយាមប្រម៉ូតអ្វីដែលគាត់កំពុងតែមានហ្នឹងទេគាត់បែរទៅជាយកដើមទុនទៅដាក់លក់អានេះលក់អានោះលក់អានេះលក់អានោះបងប្អូនត្រូវចាំថាយើងលក់អីសល់ហ្នឹងយើងលក់លេយើងសល់លេណាយើងលក់លេសល់លេយើងលក់អីវ៉ាន់យើងសល់អីវ៉ាន់ណាណាចាយើងលក់លេសល់លេយើងលក់អីវ៉ាន់សល់អីវ៉ាន់អើយមកមកថតសិនមកយើងលក់អីសល់ហ្នឹងលក់មាសសល់មាសលក់លេសល់លេលក់អីគឺសល់ហ្នឹងណាយល់ទេអញ្ចឹងអាទាំងអស់នេះគឺខ្ញុំចែកម្លែកជូនបងប្អូនមួយចំនួនជាពិសេសតំណាងចែកចាយខ្ញុំតែម្ដងកុំរវើរវាយយើងចាប់អីឲ្យជាប់យើងធ្វើអីឲ្យជាប់ច្បាស់អីច្បាស់ហ្នឹងបងប្អូនអ្នកគ្នាគឺកើនលឿនចាយើងធ្វើអីគឺយើងមានកោដដៃច្បាស់នោះគឺយើងកើនលឿនឧទាហរណ៍ដូចលក់ជាមួយនឹងលេចូលច្បាស់លក់ជាមួយនឹងលេចូលច្បាស់យើងលក់តលេចូលច្បាស់មួយបានណាហើយយើងលក់សាប៊ូអូខេលក់ brand អីគេយើងច្បាស់តែ brand មួយហ្នឹងប្រម៉ូតតែ brand មួយហ្នឹងបងប្អូនអ្នកគ្នាសំបីតែអ្នកទិញយើងក៏គេមានទំនុកចិត្តនៅក្នុងការប្រើដែរបើសិនជាយើងលក់តពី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 តចង់បញ្ចប់គឺយើងសល់តែអីវ៉ាន់អញ្ចឹងហើយមួយទៀតអតិថិជនផាន់យើងឬមួយក៏អ្នកដែលគាត់ចង់សហការរកស៊ីជាមួយយើងឬមួយក៏ចង់យកផាន់យើងទៅលក់បន្តគឺគេអត់យកទេពីព្រោះគេដោយសារយើងអត់ច្បាស់អីមួយហើយនៅក្នុងការប្រម៉ូតគឺអញ្ចឹងដែរយើងមានពេលណាប្រម៉ូតយើងថតគ្រាន់តែថតបង្ហាញអញ្ចឹងមិនមែនអត់ទេយើងរកស៊ីយើងចង់មានបានលឿនយើងត្រូវតែមានគោលដៅនិងមានមហិច្ឆតាបើបងប្អូនអត់មានគោលដៅអត់មានមហិច្ឆតាបងប្អូនទៅមុខអត់លឿនទេចាអត់លឿនទេអញ្ចឹងដូចតំណាងចៃចៃខ្ញុំអញ្ចឹងអ្នកខ្លះខ្ញុំមិនតែនិយាយទេអ្នកខ្លះតំណាងចៃចៃខ្ញុំមួយចំនួនគាត់លក់លេខ្ញុំផងគាត់ទៅទិញលេគេលក់ទៀតសល់អីគេគឺសល់លេសួរថាយើងមានអីវ៉ាន់នៅក្នុង stock ហើយហេតុអីបានយើងត្រូវទៅដាក់ដើមទុនទិញអីវ៉ាន់ផ្សេងអញ្ចឹងណាហើយបើសួរថាអញ្ចឹងអូលក់អាហ្នឹងអត់សូវដាច់ឬមកអីហេតុអីបានយើងមិនប្រម៉ូតខ្លួនឯងលក់ទាំងដែលផលិតផលគេលក់អត់គេរកស្តុកលក់អត់មានឃើញទេអញ្ចឹងខ្ញុំសូមបញ្ជាក់ផងដែរថាបើយើងចង់លក់ឲ្យដាច់យើងប្រម៉ូតនឹងលក់ចាមែនថាអូផលិតផលទោះជាគេល្បីប៉ុណ្ណាក៏ដោយខ្ញុំឧទាហរណ៍ចាស់នេះដូចសាប៊ូនេះចាដូចសាប៊ូនេះសាប៊ូដុសសនេះសាប៊ូខាត់ស្បែកដុសសនេះមកដល់គឺក្រុមហ៊ុនអត់ស្តុកលីងហើយសួរថាអញ្ចឹងកំពុងតែលក់ដាច់សួរថាបើសិនជាយើងយកទៅលក់អត់ដាច់យើងមានបានមើលខ្លួនឯងទេថាយើងមានបានប្រម៉ូតសាប៊ូនោះអត់ហើយយើងមានបានប្រកាសខ្លួនឯងថាយើងមានលក់សាប៊ូនោះអត់ហើយយើងមានបានប្រកាសទៅប្រាប់អ្នកទាំងអស់គ្នាថាសាប៊ូនោះមានអត្ថប្រយោជន៍យ៉ាងម៉េចអត់អត់ទេត្រូវទេចាអញ្ចឹងយើងគួរអត់ដាច់ហើយអញ្ចឹងសូមបញ្ជាក់ផងដែរថានេះគឺជាការចែកលេខមួយសម្រាប់ខ្ញុំទៅកាន់តំណាងចៃចៃមួយចំនួនអញ្ចឹងបើយើងចង់លក់ឲ្យដាច់យើងលក់នឹងទៅណាបងប្អូនចាអចាអខ្ញុំសេឲ្យហើយចាអរគុណច្រើនអរគុណច្រើនបងអរគុណចាអរគុណ
អឺនិយាយទៅឲ្យតែយើងឡាយលក់ផលិតផលគឺអត់សូវវាយូរទេបងប្អូនចាអឺជាទំនៀមទម្លាប់តែម្ដងអញ្ចឹងមិនថាភេកយើងអត់ជាប់ឬមកក៏ជាប់ទេឲ្យតែយើងចាប់ដើមលក់ពັບគឺធ្លាក់ឯងឧទាហរណ៍ការដូចជាខ្ញុំឡាយវាយូរឆនឆនហ្នឹងអញ្ចឹងដែរគឺពេលយើងចាប់ដើមលេងអញ្ញែអញ្ញៃអលិអលក់អីចឹងទៅអាហ្នឹងមានវាយូរឆនណាស់ដល់ពេលយើងចាប់ដើមទាញផលិតផលមកគឺធ្លាក់យូរតែម្ដងចាអាហ្នឹងគឺជាប្របីណីហើយហើយអ្វីដែលជាអ្វីដែលខ្ញុំប្រាប់ទៅនេះការចែកដីទៅនេះប្រកាសជាមានអ្នកគាត់បើកទៅឃើញជាពិសេសតំណាងចែកចែកតែម្ដងអញ្ចឹងគាត់ថាផ្ញើសារទៅកាន់តំណាងចែកចែកមួយចំនួនថាយើងមានផលិតផលក្នុងដៃយើងមានអីវ៉ាន់ក្នុងដៃប្រៀបដូចជាយើងមានដុំមាសដុំពេជ្រនៅក្នុងដៃអញ្ចឹងអញ្ចឹងយើងប្រម៉ូតព្យាយាមប្រម៉ូតអីវ៉ាន់យើងលក់អីវ៉ាន់យើងចាកុំម្ល៉េះថាហោះយើងមានអីវ៉ាន់នៅក្នុងដៃហើយចាយើងអត់ប្រម៉ូតអីវ៉ាន់នឹងលក់ទេយើងបែរទៅជាទៅទិញអីវ៉ាន់គេផ្សេងយកមកលក់អញ្ចឹងវាមិនសល់អីវ៉ាន់ហ្នឹងដល់ពេលអីវ៉ាន់គេផ្សេងមកបើយើងអត់ប្រម៉ូតក៏នៅតែលក់អត់ដាច់ដូចគ្នាអញ្ចឹងយើងសាកគិតបន្តិចមើលយើងមានអីវ៉ាន់នៅក្នុងដៃហ្នឹងយើងគ្រាន់តែបញ្ចេញសមត្ថភាពចូលលុយយើងចូលកប៉ាល់ផងយើងតាមានអីត្រូវប្រហែលអូខេឥឡូវនេះខ្ញុំមានតែប៉ុណ្ណឹងក្នុងការចែកម្លែកតោះឥឡូវនេះយើងមកមើលពីបងប្អូនមួយចំនួនដែលគាត់កំពុងតាមានកឡូធំធំបងប្អូនចាអ្នកដែលគាត់ចង់សម្រក់កឡូបងប្អូនណាចាញ៉ាំ XS 4ថ្ងៃស្រក់3គីឡូអត់ស្រក់ខ្ញុំធានាបដូរលុយជូនវិញតែម្ដងណាបងប្អូនណាចាអត់ស្រក់គីឡូធានាបដូរលុយជូនវិញចា4ថ្ងៃស្រក់3គីឡូបងមកកំប៉ុងនេះ20ដុល្លារបងមកកំប៉ុងនេះ20ដុល្លារឥឡូវនេះខ្ញុំដាក់ប្រម៉ូសិនពិសេសឲ្យតែម្ដងណាបងប្អូនចាដាក់ប្រម៉ូសិនពិសេសឲ្យតែម្ដងមួយកំប៉ុង20ដុល្លារប្រម៉ូសិនពិសេសខ្ញុំថែមជាមួយនឹងទឹកអប់ឲ្យចាស់រាល់ដងមកកំប៉ុង20ដុល្លារយើងហ្វ្រីសេវាណាប៉ុន្តែឥឡូវនេះគឺមកកំប៉ុង20ដុល្លារគឺយើងអត់ហ្វ្រីសេវាទេខ្ញុំថែមជាមួយនឹងទឹកអប់បាញ់ខ្លួនឲ្យតែម្ដងហើយទឹកអប់នេះសូមបញ្ជាក់ផងដែរថាតម្លៃ5ដុល្លារបងប្អូនណាចាតម្លៃ5ដុល្លារអញ្ចឹង XS 1ថែមទឹកអប់1តម្លៃប្រម៉ូសិនពិសេសតែម្ដង4ថ្ងៃស្រក់3គីឡូអត់ស្រក់សងលុយវិញណាបងប្អូនណាចាបើសិនជាបងប្អូនចង់ឲ្យស្រក់រៀងស្អាតតែម្ដងដោយអត់មានពេលហាត់ប្រាណបងលេលៀបឈុតមកនេះចាតោះអញ្ចឹងយើងណែនាំជាមួយនឹងប្រភេទសាប៊ូហ្មងទៅណាបងប្អូនណាចានេះគឺជាប្រភេទសាប៊ូខាត់ស្បែកជាប្រភេទសាប៊ូដុសសប៉ុន្តែយើងអាចហៅបានថាសាប៊ូខាត់ស្បែកពីព្រោះគេសាប៊ូនេះមានសារជាតិជួយឲ្យសសារជាតិជួយឲ្យសនៅក្នុងនឹងហើយជួយបដិសកោសិកានិងជួយជំរុញកោសិកាចាស់ចេញណាបងប្អូនអ្នកគ្នាបងប្អូនដុសម្ដងស្មានរបស់បងប្អូនបានខាត់ស្បែកម្ដងស្បាស្បែកម្ដងសាប៊ូនេះមានអត្ថប្រយោជន៍ពិសេសបងប្អូនអ្នកគ្នាប្រើបានទាំងប្រុសប្រើបានទាំងស្រីតែម្ដងអ្នកដែលគាត់កំពុងតាស្វែងរកផលិតផលដែលជួយឲ្យស្បែកសចេញមកខាងក្នុងដែលយើងមិនចាំបាច់ប្រើឡេបងប្អូនណាចាអញ្ចឹងអានេះមកដល់ពីមុន12ដុល្លារខ្ញុំលក់ discount ហើយនៅសល់ត្រឹមតែមក10ដុល្លារតែប៉ុណ្ណោះបងយកពី10 18 free ដឹក25ខែក្រុមចាំបងប្អូនយកទៅលក់បន្តបងប្អូនចូលជាតំណាងចែកចាយ96ដុល្លារបងចូលជាតំណាងចែកចាយ96ដុល្លារអញ្ចឹងអ្នកដែលគាត់ចង់បានយកទៅលក់បន្តបងឆាតចូលเพจឥឡូវនេះណាចាបងឆាតចូលเพจឥឡូវនេះឬមួយក៏តាក់ទងទិញតាមតំណាងចែកចាយខ្ញុំចា1 96ដុល្លារយើងទទួលបាន12ដបចាយើងអាចមិចពណ៌ចូលគ្នាក៏បានដែរបងប្អូនណាចាឥឡូវនេះសូមណែនាំជាមួយនឹងប្រភេទសាប៊ូកក់សក់ម្ដងចាប្រភេទសាប៊ូកក់សក់សាប៊ូនេះគឺជាប្រភេទសាប៊ូកក់សក់បងណាចាអ្នកដែលគាត់កំពុងតែមានបញ្ហាសក់ជ្រុះសក់ខូចសក់ដាច់បងបញ្ហាសក់ជ្រុះសក់ខូចសក់ដាច់អញ្ចឹងគាត់អាចប្រើប្រាស់បានជាមួយសាប៊ូនេះអូយបងប្អូនណាខ្ញុំលក់ចិត្ត6ឆ្នាំហើយខែ8នេះ6ឆ្នាំហើយបងប្អូនណាខែ8នេះខ្ញុំផ្សាយសាប៊ូនេះខ្ញុំថាខ្ញុំលក់6ឆ្នាំហើយពីព្រោះគេឥឡូវ5ឆ្នាំជាងហើយបងប្អូនអរគ្នាខែ8គឺវាលក់បាន6ឆ្នាំហើយចាប្រជុំការជ្រុះសក់ជួយដល់សក់ថ្មីប្រកែកណាចាអញ្ចឹងអ្នកដែលគាត់អ្នកដែលគាត់ធ្លាប់ប្រើសាប៊ូនេះគាត់ដឹងពីគុណភាពហើយបងប្អូនចាខ្ញុំប្រើ XS មុនដំបងស្រក់ដល់ប្រើអស់4កំប៉ុងលែងស្រក់វិញចាបងដោយសារអញ្ចេះជួងការទៅបងញ៉ាំជាមួយនឹងចំណីអាហារឬមួយក៏វាលក្ខណៈថា
បងញ៉ាំជាមួយនឹងចំណីអាហារដែលប៉ះពាល់ធ្វើឲ្យព្រឹត្តិកម្មទៅដល់ផលិតផលអញ្ចឹងខ្ញុំសូមបញ្ជាក់ផងដែរថា XS Fan យើងអត់មានព្រឹត្តិកម្មអីទាំងអស់ចាអត់មានតមអីទាំងអស់តែតមទូរ៉េនតមផ្លែទូរ៉េនបងញ៉ាំទូរ៉េនគឺកៀងគីឡូតែម្ដងណាបងណាបងញ៉ាំវិយាក៏អត់អីបងញ៉ាំទូរ៉េនគឺបងកៀងគីឡូកៀងគីឡូបងញ៉ាំអីក៏អត់ស្រក់ដែរបងញ៉ាំ XS ប្រហែលក៏អត់ស្រក់ដែរអញ្ចឹងបើស្អបងញ៉ាំទូរ៉េនរយៈពេល 4-10 ថ្ងៃក្រោយចាំបងចាប់ដើមញ៉ាំ XS ពីព្រោះគេទូរ៉េនគឺគឺប្រឆាំងជាមួយនឹង XS ផងខ្ញុំតែម្ដងអញ្ចឹងអ្នកណាគេគាត់ចង់ស្រក់គីឡូបងកុំញ៉ាំទូរ៉េនចាតែញ៉ាំទូរ៉េនបងញ៉ាំផលិតផលសម្រក់គីឡូគឺអត់ស្រក់ទេអញ្ចឹងខ្ញុំពិសោធន៍ខ្លួនឯងតតែម្ដងតោះឥឡូវនេះអ្នកដែលគាត់ចង់បានជាមួយនឹងអោគេយកមកណាអោគេយកមកណាបងវាយកមកចាចាអញ្ចឹងអ្នកដែលគាត់ចង់បានឡេបងណាចាឥឡូវនេះប្រូម៉ូសិនពិសេសឲ្យតែម្ដងឡេចូលច្បាស់មកកំប៉ុង30ហ្វ្រីសេវា25ខែក្រុងរង្វាន់ចុងខែនេះគឺយើងចាប់ដូររង្វាន់ឲ្យបងប្អូនអាគ្នាចាចាប់ដូររង្វាន់ឲ្យមួយកំប៉ុង30ដុល្លាររង្វាន់បើកព្រាមត្រូវព្រាមហើយបើសិនជាលក្ខណៈថាបងប្អូនទិញនៅមានផ្លាករង្វាន់អញ្ចឹងបងប្អូនបើកទៅមានលុយសុទ្ធនៅក្នុងនោះបងប្អូនយកបានប៉ុន្តែបើសិនជាមានជាមួយនឹងចុងសិលឹកគឺយើងអត់ដូរឲ្យទេនៅចុងខែ6នេះយើងចូលដល់ខែ7គឺយើងឈប់ដូរតែម្ដងអញ្ចឹងបងប្អូនរស់រានឡើងអ្នកដែលគាត់មានជាមួយនឹងឡេចូលអ្នកដែលគាត់ចង់ប្រើណាបងប្អូនឬមួយក៏ចង់បានជាមួយនឹងសាច់ស្អាតសាច់សអីអញ្ចឹងណាបងប្អូនខាត់ស្បែកឲ្យលាបឡេខាត់ស្បែកឲ្យលាបឡេធានាថាគឺសតែម្ដងចាតោះឥឡូវនេះអ្នកដែលគាត់ចង់បានជាមួយនឹងម៉ាស់បងប្អូនអ្នកគ្នាម៉ាស់ណាបងប្អូនណាចាម៉ាស់ម៉ាស់យើងនេះគឺជាប្រភេទម៉ាស់ចាដែលជំនួយទៅដល់ស្បែកមុខបងប្អូនប្រើម៉ាស់នេះបងប្អូនមិនបាច់ចាំចាក់វីតាមីនចាក់ស្ទីមសែលអីទេចាពីព្រោះវាមាននៅក្នុងនឹងហើយស្រាប់ហើយបងប្អូនបិទតារយៈពេលតែកន្លះម៉ោងហ្នឹងមាននៅក្នុងនឹងហើយស្រាប់ហើយបិទតែកន្លះម៉ោងហ្នឹងសំណប់ចិត្តណាចាអញ្ចឹងអ្នកដែលគាត់ចង់បានបងឆាតចូលពេកឥឡូវនេះចាឬមួយក៏តាក់តងទិញតាមដំណាងចៃចៃអ្នកដែលគាត់កំពុងតែមានមុខស្ដើងឡើងសរសៃក្រហមឬមួយក៏ស្បែកមុខគាត់រុនរោមគាត់ធំធំឬមួយក៏មានបញ្ហាស្បែកមុខមានប្រតិកម្មផ្សេងផ្សេងបងប្អូនណាចានេះបងប្អូនចាប្រើម្ដងកន្លះម៉ោងម៉ាស់ខ្ញុំនេះខ្ញុំសូមធានាផងដែរថាចំពោះម៉ាស់នេះនៅពេលដែលបងប្អូនបិទណាអត់ដូចម៉ាស់ផ្សេងទេម៉ាស់ផ្សេងដែលបងប្អូនបិទណារយៈពេលតែកន្លះម៉ោងឬ5 10នាទី10នាទីគឺឆាប់ឆាប់ស្ងួតហ្មងតែម៉ាស់នេះមានទឹកច្រើនចំណុចពិសេសផងម៉ាស់មានទឹកច្រើនហើយទឹកដែលនៅក្នុងម៉ាស់ហ្នឹងចាគឺមានសារជាតិជួយព្យាបាលនិងជួយថែបំប៉នស្បែកយើងនិងជួយជំនួយស្បែកយើងឲ្យស្អាតពីព្រួយគេចារុនរោមផងយើងនិងស្បែកផងយើងឆាប់តឹងឆាប់ជ្រួញបងប្អូនអ្នកគ្នាអញ្ចឹងបងប្អូនចាប្រើជាមួយម៉ាស់នេះឲ្យជាប់ជាប្រចាំថ្ងៃប្រើរយៈពេល10ថ្ងៃបងប្អូនណាប្រើម៉ាស់នេះរយៈពេល10ថ្ងៃបងប្អូនមិនបាច់ចាំតែចាក់ចូលវីតាមីនអីទេចាគឺស្អាតតែម្ដងលាបផលិតផលក៏ឆាប់ចូលលាបផលិតផលក៏ឆាប់ចូលបងប្អូនប្រើបានទាំងប្រុសប្រើបានទាំងស្រីมันបាច់ចាប់ចាំចាក់វីតាមីនឲ្យហាមុខហាមាត់ទេបងប្អូនអ្នកគ្នាតនីតែម្ដងអញ្ចឹងសម្រាប់អ្នកដែលគាត់ចង់យកទៅលក់បន្តបងប្អូនអាចឆាតចូលដំណាងចាយចាយខ្ញុំបានឬមួយក៏តាក់ទងទិញតាមដំណាងចាយចាយខ្ញុំម៉ាស់មួយប្រអប់$10មាន10បន្ទះបងប្អូនយក2ប្រអប់$20អើ18ចាយក2ប្រអប់18ចាអញ្ចឹងអ្នកដែលគាត់ចង់បានមកឆាតចូលពេកចាចង់បានគឺឆាតចូលពេកណាបងណាចាចង់បានឆាតចូលពេកអ្នកដែលគាត់ចង់បានអញ្ចឹងសម្រាប់អ្នកដែលគាត់ចង់បានផលិតផលចាម៉ាស់ណាបងប្អូនចាចង់បានឆាតចូលពេកឥឡូវនេះចានេះគឺជាប្រភេទឡេលាបក្លៀកបងប្អូននេះគឺជាប្រភេទឡេលាបក្លៀកឡេលាបក្លៀកយើងគឺជិតអាប់ដេតមកថ្មីណាបងប្អូនអ្នកគ្នាប្រហែលជាទឹកក្រោយនេះគឺយើងអាប់ដេតមកថ្មីចាបងប្អូនអ្នកគ្នាអ្នកដែលគាត់ចង់បានឆាតចូលពេកអ្នកគ្នាជាពិសេសចាអ្នកដែលគាត់ធ្លាប់ប្រើឡេក្លៀកផងខ្ញុំគឺគាត់ដឹងពីគុណប្រយោជន៍គុណភាពហើយអញ្ចឹងឡេក្លៀកនេះមួយកំប៉ុងមកប្រអប់នេះ12ចាឡេក្លៀកនេះមកប្រអប់12បងប្អូនចង់យកទៅលក់បន្តបងប្អូនអាចឆាតចូលពេកបានឬមួយក៏តាក់ទងទិញតាមដំណាងចាយចាយជាពិសេសអ្នកដែលគាត់កំពុងតែមានបញ្ហាធំក្លិនក្លៀក
ធំខ្លាំងឃ្លៀកឃ្លៀកមានបញ្ហាឃ្លៀកខ្មៅខ្លាំងឬមួយក៏ឃ្លៀកដែលលក្ខណៈថាមានក្លិនណាបងប្អូនចាអញ្ចឹងដុំពកឯណាខ្មៅឯណាបងប្អូនឲ្យប្រើតែមួយយប់ឃើញខ្លាចតែម្ដងចាអញ្ចឹងអ្នកដែលគាត់ចង់បាត់រាល់បញ្ហាទាំងអស់នេះបងប្អូនចាលេលៀកឃ្លៀកយើង12ដុល្លារបងប្អូនណាចា XS 1កំប៉ុងតម្លៃប្រហែលបងស្រី XS មួយកំប៉ុង20ដុល្លារអូន4ថ្ងៃស្រក3គីឡូអូនចង់បានចង់ស្រក់គីឡូចង់បានរាងស្អាតអូនកុំភ្លេចណាចាញ៉ាំ XS ទាំងអស់គ្នាបើអូនអត់មានពេលហាត់ប្រានអូនប្រើជាឈុតអញ្ចេះចានេះលៀបអានេះលៀបកន្លែងណាស្រក់កន្លែងហ្នឹងហើយហ្នឹងនេះអានេះគឺញ៉ាំចាមួយថ្ងៃញ៉ាំមួយក្របអូនណាចាភ្ញាក់ពីគេងឡើងអត់ទាន់ញ៉ាំអីទាំងអស់គឺអូនញ៉ាំជាមួយនឹងទឹកក្តៅមួយកែវបន្ទាប់មកទៀតអូនញ៉ាំ XS កន្លះម៉ោងក្រោយចាំអូនញ៉ាំជាមួយនឹងចំណីអាហារផ្សេងផ្សេងចឹងបងប្អូនចង់បានបងប្អូនឆាតចូលផេកឥឡូវណាចាឬមកក៏តាក់ទងទិញតាមតំណាងចាយចាយ XS គឺអស់ stock ទៀតហើយប៉ុន្តែបងប្អូនអាចទិញពីតំណាងចាយចាយខ្ញុំបានអ្វីដែលសំខាន់បងប្អូននៅពេលនេះណាចាអ្នកដែលគាត់ចង់យកទៅលក់បន្តបងមាន promotion ពិសេសទៀតយក XS ថ្ងៃនេះចាទិញ1ថែមទឹកអប1ទិញ1ឡូថែមទឹកអប1ឡូអញ្ចឹងថ្ងៃនេះគឺទិញអីក៏មាន promotion ជូនដែរបងប្អូនណាទិញអីក៏មាន promotion ដែរតោះឥឡូវនេះសំឡីអូនចូលសំឡីនេះទៀតចាតោះនេះគឺជាប្រភេទសំឡីទឹករ៉ែនេះគឺជាប្រភេទសំឡីទឹករ៉ែជូតមុខសំឡីទឹករ៉ែជូតមុខនេះមានអត្ថប្រយោជន៍ពិសេសមែនតើបងប្អូនអ្នកគ្នាបងប្អូនមានឆ្ងល់ទេថាគ្រាន់តែសំឡីជូតមុខហ្នឹងហេតុអីបានជួយព្យាបាលរាល់បញ្ហាស្បែកមុខមុនមុខជាប់មុខស្នាមឬមួយក៏ស្បែកមុខប្រហោងបាន No ចាសំឡីនេះគឺមានជាតិថ្នាំពិសេសដើម្បីជំនួយបំពន់ទៅលើស្បែកហើយមិនត្រឹមតែមានតួនាទីជួយសម្អាតស្បែកបានល្អទេគឺជួយធ្វើឲ្យស្បែកយើងបាត់មុនបាត់ជាប់បាត់ស្នាមទៀតបងប្អូនអ្នកគ្នាណាចាអញ្ចឹងអ្នកដែលគាត់កំពុងមានបញ្ហាមុខមុនមុខជាប់មុខស្នាមលាបផលិតផលអត់ត្រូវបងប្អូនលាបចាជូតសំឡីនេះរួចហើយប្រើផលិតផលផងបងប្អូនចោះជូតមួយថ្ងៃពីរដងម្ដងពីរសន្លឹកឲ្យខ្ញុំចាមុនខ្ទូសមុនតបោកមុនពកអីពីរបីថ្ងៃគឺធ្លុះចេញមកហ្មងបងប្អូនអ្នកគ្នាចាណាបងប្អូនចាអញ្ចឹងសម្រាប់អ្នកដែលគាត់ចង់យកទៅលក់បន្តបងអាចឆាតចូលផេកបានចាតាក់ទងជាមួយនឹងសំឡីជូតមុខទឹករ៉ែផងយើងអ្នកដែលគាត់ចង់យកទៅលក់បន្តបងមួយកំប៉ុងចាអ្នកយកប្រើមួយកំប៉ុង15ដុល្លារបងមាន60បន្ទះចាមាន60បន្ទះណាចាមកប្រអប់15ដុល្លារមាន60បន្ទះអញ្ចឹងអ្នកដែលគាត់ចង់យកទៅលក់បន្តអូខេបងអាចឆាតចូលផេកបានឬមួយក៏តាក់ទងទិញតាមដំណាងចាយចាយយើងក៏បានដែរណាបងប្អូនអញ្ចឹងមួយទៀតសម្រាប់អ្នកដែលគាត់ចង់បានស្បែកមុខគាត់ស្អាតបងប្អូនចាចំពោះ Colossi Q10 នេះគឺជាប្រភេទវីតាមីនដែលជួយបំបាត់រាល់បញ្ហាស្បែកមុខមុនមុខជាប់មុខស្នាមឬមួយក៏មុនខ្នងមុនខ្លួនផ្ដោតសំខាន់ទៅលើសស្បែកតែម្ដងបងប្អូនណាចានេះឈុតចាបងប្អូនប្រើជាមួយនឹងឈុតបាត់មុនបាត់ជាប់បាត់ស្នាមនេះឈុត Crystal ដែលខ្ញុំប្រើរាល់ថ្ងៃបងប្អូនចាឈុតនេះមកឈុត40បងប្អូនចាប្រើមិចជាមួយគ្នានេះមកគឺស្អាតតែម្ដងស្បែកមុខផងយើងបាត់មុនបាត់ជាប់បាត់ស្នាមតែម្ដងអ្នកដែលគាត់ចង់បានអាចតាក់ទងទិញពីតំណាងចាយចាយបង Colossi Q10 នេះយើងញ៉ាំមួយថ្ងៃមួយគ្រាប់បងប្អូនណា Colossi Q10 នេះញ៉ាំមួយថ្ងៃមួយគ្រាប់តែម្ដងបងប្អូនចង់បានសាច់ស្អាតចង់បានសាច់សចង់បានក្មេងជាងវ័យបតឹងស្បែកបាត់ជ្រួញបាត់ស្នាមជាំបាត់ស្នាមមុនប្រើផលិតផលអីអត់ត្រូវបងញ៉ាំជាមួយនឹង Colossi Q10 នេះពីព្រោះនេះគឺជាប្រភេទវីតាមីនដែលជំនួយចេញមកពីខាងក្នុងបងប្អូនធ្វើឲ្យយើងក្មេងជាងវ័យបងប្អូនចង់យកទៅលក់បន្តបងប្អូនឆាតចូលផេកចាពីព្រោះគេអានេះ Colossi Q10 គឺគេញ៉ាំត្រូវគ្រប់គ្នាណាបងប្អូនណាចាគឺញ៉ាំត្រូវគ្រប់គ្នាតែម្ដងបងប្អូនចាហើយអ្នកខ្លះគឺគាត់ប្រើផលិតផលអត់ត្រូវទេបងប្អូនចាត្រូវបានតែមួយផ្លែដំបងទេអញ្ចឹងខ្ញុំថាចាំបាច់គឺគាត់ត្រូវតែប្រើនេះចា Colossi Q10 នេះគឺជំនួយបាត់មុនបាត់ជាប់បាត់ស្នាមប្រកាយណាចាប្រកាយមែនទែនតែម្ដងបងប្អូនចង់យកទៅលក់បន្តបងប្អូនឆាតចូលផេកណាបងប្អូនឆាតចូលផេកមួយទៀតបងប្អូនចាឡេតុកតានេះគឺយើងបានផ្លាស់ប្ដូរពីរូបរាងបែបនេះមកនៅរូបរាងបែបនេះតែបងប្អូនដឹងហើយស្គាល់ហើយឡេតុកតាចាអានេះ12ដុល្លារបាត់មុនបាត់ជាប់បាត់ស្នាមបងប្អូនណាចាបាត់មុនបាត់ជាប់បាត់ស្នាមបងប្អូនប្រើមិនជាមួយនឹងហ្វូមចានេះប្រើមិនជាមួយនឹងហ្វូមចារូបស្រីនេះបងប្អូនអ្នកគ្នាចានេះគឺជាប្រភេទហ្វូមដែលមានជាពពុះអត់មានជាតិកាត់អត់មានជាតិបកអីទាំងអស់ច
ាអ្នកដែលគាត់មានមុខស្ដើងឡើងខ្សែក្រហមអីប្រើហ្វូមនេះណាបងណាចា6ដុល្លារទេចំណុះ120 ml ចានេះចំណុះ120 ml ហ្វូមរូបស្រីចាអ្នកដែលគាត់ចង់បានឆាតចូលផេកឥឡូវបងណាចាហើយជាពិសេសឡេតុកតាឡេតុកតានេះគឺដាច់ស្តុកមកយូរហើយឥឡូវទើបតែចូលស្តុកមកថ្មីយើងប្រើមិនជាមួយនឹងហ្វូមនេះគឺញាក់សាច់តែម្ដងប្រើមិនត្រូវខ្ញុំដោលុយជូនបងប្អូនវិញទាំងតំណាងចាយចាយក៏ដោយបងប្អូនណាចាឥឡូវនេះឡេតុកតាចូលមកសាច់ពេញពេញតែម្ដងបងប្អូនអ្នកគ្នាណាចាអ្នកដែលគាត់ចង់បានឆាតចូលផេកឬមួយក៏ទិញតាមតំណាងចាយចាយបាត់មុនមកចូលមកឆ្នាំបងមួយខ្លងត្រឹមតែ12ដុល្លារទេមួយខ្លងត្រឹមតែ12ដុល្លារទេបងប្អូនសំឡាញ់ណាចាអញ្ចឹងអ្នកដែលគាត់ចង់យកទៅលក់បន្តបងអាចឆាតចូលផេកបានហើយឥឡូវនេះអ្នកដែលគាត់ចង់យកអីវ៉ាន់ចាយយកទៅលក់បន្តឬមួយក៏អីបងប្អូនអាចឆាតចូលផេកឬមួយក៏តាក់ទងតាមតំណាងចាយចាយបានណាបងប្អូនណាចាអញ្ចឹងយើងប្រកាសជ្រើសរើសតំណាងចាយចាយចាតាមរយៈមិនថាអីបងប្អូនមានប្រមាណក៏ដោយបងប្អូនអាចរកស៊ីមួយខ្ញុំបានណាចាខ្ញុំអាចថាអូបងអើយខ្ញុំមានលុយប៉ុណ្នេះទេខ្ញុំមានលុយតែប៉ុណ្នេះខ្ញុំមានលុយតែប៉ុណ្នេះបើមិនដូច្នេះយើងចង់យើងលក់បានណាបងប្អូនចាខ្លាចតែយើងអត់ចង់ទេដែលយើងលក់អត់បានចាណាអ្នកខ្លោចង់ចង់ចង់បងអើយខ្ញុំចង់ហ្នឹងខ្ញុំចង់លក់ចេះចេះអត់ទេចាចង់លក់ហ่ะប៉ុន្តែអត់លក់អញ្ចឹងណាបានតែចង់តោះប្រដៃអូនសង្ស័យនេះអូនឡើងនេះសង្ស័យលេងស្អីឡូនណាសក់កឡូសក់កឡូប៉ុន្តែវាឡើងឡើងឡើងស្មាចាតោះបងប្អូនអរគ្នាអ្នកដែលគាត់ចង់បានរៀងស្អាតបងណាចា XF ផងយើងចាជិតដាច់ stock ទៀតហើយបងប្អូនអរគ្នាចាឆាតចូលផេចា1ដប20ដុល្លារ4ថ្ងៃស្រក3គីឡូបងណាចា4ថ្ងៃស្រក3គីឡូចាចាអូខេបងប្អូនតោះអូយជួយដែរអញ្ចឹងសម្រាប់មែនយើងមានលក់តែផលិតផលសម្រក់រៀងណាបងណាយើងមានលក់ជាប្រភេទផលិតផលឡើងទម្ងន់ទៀតបងប្អូនចានេះគឺជាប្រភេទផលិតផលឡើងទម្ងន់បងប្អូនណាចានេះគឺជាប្រភេទផលិតផលសម្រក់អញ្ចឹងអ្នកដែលគាត់ចង់ស្រក់ក៏បានចង់ឡើងក៏បានបងប្អូនអ្នកនេះឃើញទេចាមានអីចាឃើញទេអានេះគឺមិនត្រឹមតែជួយឡើងទម្ងន់ទេជួយលូតកម្ពស់បានល្អទៀតចាសម្រាប់កូនក្មេងដែលគាត់អាសាឈឺច្រើនគាត់រើសចំណៃឬមួយក៏អីបងប្អូនដាក់មកម៉ាច់ម៉ាច់ហ្មងនេះបងប្អូនអ្នកនេះឡើងទម្ងន់និងលូតកម្ពស់ជួយឲ្យការចងចាំល្អជួយដល់ឆ្អឹងរឹងមាំទៀតណាបងប្អូនអ្នកនេះចាអ្នកដែលគាត់ចង់បានឆាតចូលផេកឥឡូវបងប្អូនណាចាជាពិសេសគីតវីតាមីននេះតែម្ដងចាមកកប៉ុង20ដុល្លារគីតវីតាមីននេះខ្ញុំហ្វ្រីដឹកឲ្យចុះចាគីតវីតាមីនខ្ញុំហ្វ្រីដឹកឲ្យបងប្អូនចាតែឥឡូវនេះសូមណែនាំជាមួយនឹងវីតាមីនដងខ្វាយចាវីតាមីនដងខ្វាយគឺជាប្រភេទវីតាមីនក្រមុំម្ដងទៀតបងប្អូនណាគឺជាប្រភេទវីតាមីនក្រមុំម្ដងទៀតអ្នកដែលគាត់ចង់បានបងឆាតចូលផេកឥឡូវនេះឬមួយក៏តាក់ទងទិញតាមដំណាងចាយចាយអ្នកដែលគាត់កំពុងតែមានបញ្ហាចារោគស្ត្រីស្បូនលូនស្បូនលាន់ឬមួយក៏អ្នកដែលគាត់កំពុងតែចង់បានជាមួយនឹងកម្លាំងអាត់កបាំងរបស់គាត់រឹបតឹងណែនល្អដោយកំមុំម្ដងទៀតអញ្ចឹងបងប្អូនអាចសាកប្រើប្រាស់បានជាមួយនឹងវីតាមីនដងខ្វាយបងប្អូនញ៉ាំជារៀងរាល់ថ្ងៃចាមុនពេលចូលគេងបងប្អូននឹងទទួលបានកម្លាំងអាត់កបាំងពិសេសរបស់បងប្អូននឹងរឹបរួមទៅដោយកំមុំជាពិសេសអ្នកដែលគាត់កំពុងមានបញ្ហាស្បូនលូនស្បូនលាន់ចាមានធំក្លិនមិនល្អឬមួយក៏បញ្ហារោគស្ត្រីតែម្ដងបងប្អូនប្រើទៅកន្ត្រាក់មកនៅកន្លែងដាំវិស្បូនយើងណាអញ្ចឹងបងប្អូនអរគ្នាអាចសាកប្រើប្រាស់បានជាមួយនឹងចាវីតាមីនដងខ្វាយផងយើងណាបងប្អូនចាហើយញ៉ាំជាមួយនឹងចាអសំទោសឲ្យលាងជាមួយនឹងចាចាទឹកអនាម័យរបស់យើងបងប្អូនប្រើប៉ុណ្នេះចាតោះឥឡូវនេះខ្ញុំសូមណែនាំជាមួយនឹងប្រភេទឡេតុក្កតាផងយើងចាបងប្អូននេះចាណៃគ្រីមឡេតុក្កតាផងយើងចាដែលមាន
អត្ថប្រយោជន៍ពិសេសមែនតើដែលយើងដាច់ស្តុកយូរហើយហើយបងប្អូនមួយចំនួនគាត់តែងតែគិតថាអូខ្លាចលោហួតហែងអីហ្នឹងអត់ទេបងប្អូនអរគ្នាចាប្រភេទលេតុក្កតានេះគឺម៉ៅសានេះគឺសាច់ពេញពេញតែម្ដងបងប្អូនណាចាគឺសាច់ពេញពេញអត់ចុះអានេះសេរីចាស់ទេគឺសាច់ពេញពេញណាបងប្អូនចាគឺសាច់ពេញពេញតែម្ដងណាអញ្ចឹងអ្នកដែលគាត់ចង់បានជាមួយនឹងលេតុក្កតាបងប្អូនចាអញ្ចឹងបងប្អូនអាចយកបានតែម្ដងណាបងប្អូនណាចាជាមួយនឹងលេតុក្កតាយើផុនយើងនេះចាមួយដបនេះបាត់មុនបាត់មួយប្រអប់នេះបាត់មុនបាត់ជាំបាត់ស្នាមចាបាត់មុនបាត់ជាំបាត់ស្នាមចាមួយខ្លង12ដុល្លារបងប្អូនណាចាមួយខ្លង12ដុល្លារអ្នកដែលគាត់ចង់បានក្នុងឆាតចូលពេកឥឡូវណាចង់បានឆាតចូលពេកឬមកតាក់តងទិញតាមតំណែងចាយចាយបាត់មុនបាត់ជាំបាត់ស្នាមបងនេះចាប្រើជាមួយនឹងហ្វូមលាងមុខផុនយើងណាបងប្អូនចាប្រើជាមួយនឹងហ្វូមលាងមុខផុនយើងចាអញ្ចឹងហ្វូមនេះគឺសម្រាប់អ្នកដែលគាត់មានបញ្ហាមុខស្ដើងឡើងសាច់ក្រហមអីហ្នឹងគឺគាត់ប្រើជាមួយហ្វូមនេះហើយយើងប្រើមកជាមួយនឹងលេតុក្កតាមកគឺល្អតែម្ដងបងប្អូនចាតោះឥឡូវនេះអរគុណបងប្អូនច្រើនដោយសារខ្ញុំទៅតែអូយហាត់ប្រាណហត់ទៅហាត់ប្រាណហត់មែនតើតែនៅវាយូរស្ដាយវាយូរបើកមកបងចាតាលេងចប់នឹងនេះទៀតហើយតាឡាយចប់នឹងលេង TikTok ទៀតហើយបងប្អូនចាមើលទៀតមិនបាច់បើកទេគ្រូបងហាត់ប្រាណហ៎មិញហ្នឹងតែបញ្ជាគេតែបញ្ជាគេណាត់គេហ៎បញ្ជាគេតោះឥឡូវនេះសម្រាប់បងប្អូនអ្នកដែលគាត់ចង់បានជាមួយនឹងចាសាប៊ូកក់សក់បញ្ឈប់ការជ្រុះជួយដល់សក់ថ្មីណាបងប្អូនចាអូពិសេសមែនតើតែម្ដងបងប្អូនអើយចាតោះឥឡូវនេះអ្នកដែលគាត់ចង់យកអីវ៉ាន់យើងយកទៅលក់បន្តបងប្អូនអាចតាក់ទងតាមតំណែងចែកចាយបានចាជាពិសេសសាប៊ូខាត់ស្បែកតែម្ដងតោះបងប្អូនណាដែលគាត់ចង់បានសស្បែកសណាបងប្អូនចង់បានស្បែកសបងប្អូនចាអាចទិញបានជាមួយនឹងសាប៊ូខាត់ស្បែកយើងចាតម្លៃ10ដុល្លារបងយកពី10 18ពី10 18ហ្វ្រីដឹកណាបងប្អូនណាចាពី10 18ហ្វ្រីដឹកអ្នកដែលគាត់ចង់បានឆាតចូលពេកឥឡូវណាបងណាចង់បានឆាតចូលពេកឬមួយក៏តាក់តងទិញពីតំណែងចាយចាយយើងពីព្រួយគេចាសាប៊ូនេះគឺយើងទៅតែចូលស្តុកថ្មីទេយើងដាច់ស្តុកចូល2ឆ្នាំហីបងប្អូនចាហើយយើងក៏ចរាចរលក់មកលើទីផ្សារជិត5ឆ្នាំដែរ5ឆ្នាំជាងហីចាអញ្ចឹងតាមឆ្នាំ2019អញ្ចឹងបងប្អូនអ្នកដែលគាត់ចង់បានបងប្អូនឆាតចូលពេកឥឡូវណាអ្នកដែលគាត់ចង់បានបងប្អូនឆាតចូលពេកចាអញ្ចឹងសម្រាប់អ្នកដែលគាត់ចង់យកទៅលក់បន្តតាក់តងជាមួយនឹងសាប៊ូផុនយើងសាប៊ូខាត់ស្បែកនេះมันចាំបាច់ខាត់ស្បែកมันចាំបាច់លាបឡេក៏បងប្អូនអាចសរបានដែរប្រើបានទាំងប្រុសប្រើបានទាំងស្រីណាបងប្អូនណាប្រើបានទាំងប្រុសប្រើបានទាំងស្រីអ្នកដែលគាត់ចង់យកទៅលក់បន្តបងឆាតចូលពេកឥឡូវនេះចាចង់យកទៅលក់បន្តឆាតចូលពេកចាចង់យកចាប់ពី1គីឡូឡើងទៅខ្ញុំក៏តម្លៃបោះដុំជូន96ដុល្លារ96ដុល្លារបងប្អូនណាចាអ្នកដែលគាត់ចង់បានឆាតចូលពេកណាបងប្អូនចាចង់បានឆាតចូលពេកតោះឥឡូវនេះអ្នកដែលគាត់ចង់យកទៅលក់បន្តឬមួយក៏ចង់យកកម្បានផ្សេងផ្សេងពីខាង NNP បងប្អូនអាចទាក់ទងទិញពីតំណែងចៃចៅយើងបានណាបងប្អូនចាហើយឥឡូវនេះសូមជំរាបលាបងប្អូនតែម្ដងចាំឆោមអើយជួយចុចចុចជំរាបលាស្ដាយវាយូរបងប្អូនអើយប៉ុន្តែគ្រាន់ហារៀងហត់ដៃអញ្ចឹងណាចាតោះបាយបាយ